បទពំនោលសូត្របែបកំហឹង នេះនឹងសំដែងចែងចងដំណើររឿងផងដំណើរនាងទៀនសត្វបីរួងនៅក្នុងដែនព្រឹកព្រៃជាមិត្តភក្ក្តីមានក្អែកអណ្ដើកនឹងឆ្លុះកម្មអីអប្រ័យដងនោះភ្លេចខ្លួនដួលព្រុងឆ្លុងស្ទុះទៅមុខលែងបាន បទពំនោលសូត្របែបទំនួញ រីក្អែកពេលបាត់ដំនឹងហើយជ្រួលក្រឡឹងស្រែកសួរអណ្ដើកជាមិត្តថាអីលើនេះជួយគិតប្រលប់ងងឹតពិតពុំឃើញឆ្លុងឡើយណាឬមួយត្រូវព្រៀនប្រហាខ្សិនខ្សៃជីវ៉ាឬខ្លាចាប់ធ្វើចំណី បទពំនោលសូត្របែបរស់ អណ្ដើកឆ្លេឆ្លាជ្រួលច្រាលប្រញាប់ឈឺឆ្អាលទឿនក្អែកឲ្យស្ទុះគ្មានក្មីក្អែកហើកយគុណក្នុងព្រៃទាំងចិត្តភិតភ័យរំពៃរំពឹងរកមិត្តឃើញហើយបោះពួយចូលចិត្តក្អែកតលគុំនិតឆ្លុងពិតជាប់អន់ទាំងព្រៀន។